សរុប belthi ភាសាអង់គ្លេសទូទៅកម្រិត12ចំនួនទី64ដល់68ចំនួន1022អ្នកទូទួលសញ្ញាបត្រភាសាអង់គ្លេស belthi ប្រកថ្ងៃទី21ខែតុលាឆ្នាំ2023សាលា Belthi អន្តរជាតិបានប្រគពិធីប្រគល់សញ្ញាបត្រភាសាអង់គ្លេស Belthi ជូនដល់សិស្សថ្នាក់ភាសាអង់គ្លេសទូទៅកម្រិត12ចំនួនទី64និង68ដែលបានប្រឡងជាប់សញ្ញាបត្រភាសាអង់គ្លេស Belthi Belthi ESL Diploma ចំនួន1022អ្នកក្រោមអធិបតេយ្យភាពលោកឃុំឃ្ពស់ឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមុនដលរីជេតនីភ្នំពេញស្ថាបនិកនិងជាអគ្គនាយក Belthi Group នៅលោកចំទៀវដែលបាន បានប្រពុតទៅនៅសាលសន្តិសិទ្ធនៃសកលវិទ្យាល័យ Belthi អន្តរជាតិទី2ស្ピនអាកាសចោមចៅលោកច័ន្ទទីតាប្រធានការិយាល័យភាសាអង់គ្លេសទូទៅបានឲ្យដឹងថាបច្ចុប្បន្ននេះសាលា Belthi អន្តរជាតិមាន28សាខា26សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការសរុបចំនួន2446នាក់និស្សិត1008នាក់និងមានសិស្សកំពុងសិក្សាចំនួន60559នាក់ នៃ29292អ្នកព្រមទាំងមានកម្មវិធីសិក្សាធំធំចំនួន5និងបានបញ្ចូលកម្មវិធីសិក្សាបន្ថែមចំនួន12ឬកម្មវិធីដែលមានស្រាប់សម្រាប់ឋានៈចំណេះទូទៅនិងភាសាអង់គ្លេសទូទៅគិតត្រឹមឆ្នាំ2023នេះសាលា Belthy អន្តរជាតិមានសិស្សឋានៈភាសាអង់គ្លេសទូទៅកម្រិត12ដែលបានប្រឡងជាប់សញ្ញាបត្រភាសាអង់គ្លេស Belthy ចំនួន13271អ្នកក្នុងនោះសិស្សដែលប្រឡងបានពិន្ទុ IL 5.0 ខាងទីចំនួន9290អ្នកស្មើនឹង70%ដែលនឹងទទួលបានសញ្ញាបត្រចំនួន2គឺមួយចេញដោយសាលា Belti អន្តរជាតិនិងពីរចេញដោយក្រុមប្រឹក្សាភាសាអង់គ្លេសនៃចក្រភពអង់គ្លេសហើយសញ្ញាបត្រទាំងពីរនេះត្រូវបានដាក់បញ្ចូលទៅក្នុង Website របស់ Belti ដើម្បីទុកជាការទទួលប៉ ប័ណ្ណពិសោធន៍ជោគជ័យដែលមានកត្តារួមសំខាន់ៗ4គឺកត្តាខ្លួនឯងកិត្តខំប្រឹងប្រែងរៀនសូត្រនិងមានគំដៅទី2កត្តាគ្រូសាមានដ້າបីដ້າផ្តល់ឱកាសសិក្សានិងជំរុញលើកទឹកចិត្តបុគ្គលិកា3កត្តាសាលាមានកម្មវិធីសិក្សាល្អៗកម្មវិធីសិក្សាបន្ថែមទាំង12គ្រូមានសមត្ថភាពប័ណ្ណពិសោធន៍និងគ្រូសាព្រមទាំងមាន Beltif ជាមួយនឹងសមរម្យក្នុងការសិក្សានិង4កត្តាសង្គមដោយសារប្រតិជាតិមានសុខសន្តិភាពពេញលេញ state people នឹងការអភិវឌ្ឍលើគ្រប់វិស័យក្រੋਂការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនេតិកាលទី7នៃរដ្ឋសភានិងមានក្រសួងអប់រំយុវជននិងកីឡាជាសេនាធិការដែលធ្វើឲ្យសិស្សមានឱកាសបានរៀនសូត្រខ្ពស់ខ្ពួនទៅតាមកម្មវិធីសិក្សារបស់ក្រសួងនិងសាលាបានដាក់ចោះក្នុងឱកាសនោះដែរអាយដាមមនដលីឆេងបានថ្លែងកោតសរសើរចំពោះក្មួយៗដែលបានខិតខំយកចិត្តទុកដាក់ក្នុងការប្រឹងប្រែងរៀនសូត្រ នឹងស្ដាប់គ្រូបញ្ញុលក៏ដូចជាក្រុមបတ်បញ្ជាផ្ទៃក្នុងមានវិន័យសីលធម៌និងគុណធម៌ល្អមិនបង្កផលលំបាកដល់គ្រូសាស្ត្រនិងសង្គមជាតិរហូតទទួលបានជោគជ័យក្នុងការប្រឡងបញ្ចប់វគ្គនិងទទួលបានសញ្ញាបត្រភាសាអង់គ្លេស Belti នេះឯងម្បនិទ្ក៏បានផ្ដាំផ្ញើដល់ក្មួយៗទាំងអស់ឲ្យខិតខំយកចិត្តទុកដាក់លើការរៀនសូត្របន្តថែមដើម្បីអភិវឌ្ឍសមត្ថភាពផ្ទាល់ខ្លួនក្នុងការចាប់យកអាជីពនាថ្ងៃអនាគតនិងប្រគល់ប្រជែងដំណាំទីផ្សារកាងងារជាមួយបណ្ដាយុវជនទាំងអស់នៅក្នុងដំដ ណាស៊ីននឹងពិភពលោកជាពិសេសបានឲ្យផ្ដើមទៅក្នុងការរីកចម្រើនផ្នែកបច្ចេកវិទ្យាសម័យបដិវត្តឧស្សាហកម្ម4.0ជាទីបញ្ចប់អាយដមបណ្ឌិតនឹងលោកចំទៀវបានចូលរួមអបអរសាទរនិងប្រកាសសញ្ញាបត្រជូនដល់សិស្សជ័យលាភីទាំង1022នាក់នាពេលនេះផងដែរ Tanam ចូលទស្សនាអនឡាញ lembongkey នៅកម្ពុជា